សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតើចង់ដឹងឬទេថាតើតារាប្រុសថៃល្បីល្បាញណាខ្លះស្អាតពីធម្មជាតិដោយមិនធ្លាប់ឆ្លងកាត់មុខកំបិនចាតើតារាប្រុសល្បីល្បាញណាខ្លះដែលមិនធ្លាប់ឆ្លងកាត់ការវះកាត់កែសម្ផស្សចាឥឡូវយើងមើលរូបភាពនេះទាំងអស់គ្នាចាជាការពិតណាស់រូបសម្រស់គឺសំខាន់ណាស់សម្រាប់តារាសម្ដែងល្បីល្បាញមិនថាតែចំពោះតារាបែបអឺរ៉ុបឬក្នុងតំបន់អាស៊ីនោះទេហើយដូចនេះហើយតើបតារាល្បីមួយចំនួនខិតខំចំណាយថវិការបស់ពួកគេលើការកែប្រែរូបសម្រស់ឲ្យកាន់តែមានភាពទាក់ទាញចំពោះអ្នកគាំទ្ររបស់ខ្លួនទោះជាយ៉ាងណាក៏ដោយសំណាងក៏កើតមានឡើងចំពោះតារាមួយចំនួនផងដែរដែលរូបសម្រស់របស់ពួកគេស្រស់ស្អាតតាំងពីតូចដោយពុំចាំបាច់ត្រូវការចំណាយប្រាក់នឹងឆ្លងកាត់មុខកំបិតជាច្រើនលើកនោះឡើយជាក់ស្ដែងដូចជាតារាប្រុសល្បីៗប្រចាំប្រទេសថៃប៉ុន្មានអ្នកខាងក្រោមនេះពួកគេមានរូបសម្រស់ស្រស់សង្ហាពីកំណើតដោយគ្មានឆ្លងកាត់ការកែប្រែអ្វីបន្តិចសោះតើមានតារារូបណាខ្លះសូមទស្សនារូបភាពទាំងអស់គ្នាទី1តារាសម្ដែងលោកជេមជេរ៉ាយូទី2តារាសម្ដែងលោក Mario Maurer ទី3តារាសម្ដែង Nadet Gucci Mia ទី 4 តារាសម្ដែងលោកវេសកុលវ៉ាត់5 តារាសម្ដែងនីនីណាផាន ទី 6 តារាសម្ដែងលោកថេតជេស្ដាផនផូលឌីទី 7 តារាសម្ដែងអានន្ដាអេវរីងហាមទី
ចាគឺសុទ្ធតែជាតារាល្បីប្រចាំប្រទេសថៃគឺពួកគាត់មានរូបរាងស្រស់ស្រងាតាំងពីកំណើតមកដោយមិនធ្លាប់បានកែសម្ផស្សនោះឡើយចាគឺយើងអាចនឹងគិតថាពួកគាត់ធ្លាប់ឆ្លងកាត់ការកែសម្ផស្សចាប៉ុន្តែការពិតទៅតារាទាំង7ឌួងនេះគឺពុំធ្លាប់កែសម្ផស្សនោះឡើយគឺគាត់ស្អាតតាំងតែពីក្មេងមកតែម្ដងចាពួកគាត់សិតសឹងទៅជាបុរសសង្ហាទាំងអស់ចាគឺថាគាត់មានសំណាងមែនទែនដែលកើតមកមានរូបសម្រស់ស្រស់ស្អាតតាំងពីក្មេងបែបនេះចាហើយក្នុងចំណោមតារាទាំង7ឌួងនេះតើមានម្នាក់ណាជា idol របស់អ្នកដែរឬទេចាសុសឹងតែជាបុរសសង្ហាតារាល្បីប្រចាំជួរមុខនៃប្រទេសថៃទាំងអស់ចាចាហើយតេតងនឹងពរមេនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាក៏សូមខន្តីអភ័យទោសចំពោះការអានក៏ដូចជារាយរាប់នៅឈ្មោះមិនបានត្រឹមត្រូវល្អនោះក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមជម្រាបលា